ហើយមុនបន្តសូមណែនាំខ្ញុំភាសាលោកគ្រូគាត់មានបទសាស្ត្រទៅទីគ្រូបង្រៀននៅវិទ្យាល័យហើយខ្ញុំក៏ជាគ្រូបង្រៀនដែរជួយទៅមានគម្រោងបាក់សាលារៀនហើយវិសាលនឹងស្រាប់ពីមុនហ្នឹងវិសាលនឹងស្រាប់គឺគាត់មានសមត្ថភាពតែមានបូនមានបងមកជាខាដែលអាចណែនាំបានព្រមព្រៀងមានលឿនហើយអ្នកនៅក្បែរក្បែរគុំថតរបស់ខ្ញុំគាត់ស្គាល់គាត់ច្បាស់ហើយតែការបើកសាលាគឺមានមកស្រាប់មកមិនតែគាត់ក៏នាំកូនទៅសាលាគាត់ក៏បានបានដែរបាទនេះមាន